បាទគ្រោះថ្នាក់ដល់រថយន្តមួយនៅខណ្ឌជ្រោយចង្វាមនុស្សប្រុសស្រី4នាក់បានបាត់បង់ជីវិតព្រមៗដល់ជន foreigner បុករះនៅក្រោមស្វៀនអាកាសខណ្ឌឫស្សីកែវប៉ះអ្នកបោជាមន្ត្រីក្រសួងសេដ្ឋកិច្ចបាទរិច្ចទីភ្នំពេញមនុស្សប្រុសស្រីចំនួន4នាក់បានបាត់បង់ជីវិតព្រមៗនៅនឹងកន្លែងកើតហេតុ 1. បុគ្គលសិង្ធៀតរោងរបួសធ្ងន់ស្រាលត្រូវបានរົດយន្តសង្គ្រោះដឹកយកទៅសង្គ្រោះភ្លាមភ្លាមនៅមន្ទីរប៉ែតក្នុងករណីបរាមនៈបើករົດយន្ត Ma Ford Cherokee បុករះម៉ូតូនិងរົດយន្តជាច្រើនគ្រឿងនៅក្រោមស្ពានអាកាសឬសីកៅហេតុការណ៍នេះកើតឡើងនៅវេលាម៉ោង6:40នាទីយប់នៅថ្ងៃទី20ខែមករាឆ្នាំ2024ចំណុចក្រោមស្ពានអាកាស រិស័យ90ក្នុងសង្កាត់រិស័យ9ខណ្ឌរិស័យ9រាជធានីភ្នំពេញតាមប្រភពនៅកន្លែងកាត់ហេតបានឲ្យដឹងថានៅមុនពេលកាត់ហេតគេឃើញចរាចរណ៍ដល់មមាញឹកនៅចំណុចស្ទប់ក្រំស្ពីនអាការរិស័យ9ដែលមានអ្នកដំណើរដើររົດយន្តនិងម៉ូតូចិញ្ចានគ្រឿងឈប់ចាំស្ទប់ស្រាប់តែមានបរិមាណបើករົດយន្ត Ford Ranger មួយគ្រឿង គសព្វ្លាលេខ72 AZ5854 ធ្វើដំណើរចុះពីស្ពានឫស្សីកៅក្នុងទិសដៅពីកៅដមុខលេខដោយលើបឺលឿនហើយបានមកបុករះកបានាពុះចៃជ្រូងស្ពានម៉ូតូ4គ្រឿងនិងរទជនចំនួន2គ្រឿងបੰដាលឲ្យរងការខូចខាតគេបជប់ក្រោមរទជន រៀបបាយពេញផ្លើរីឯអ្នកជិះម៉ូតូបានបាត់បង់អាយុជីវិតបុគ្គល4នាក់ក្នុងក្នុងក្រុងនោះស្រី3នាក់ប្រុស1នាក់និងរងរបួសធ្ងន់ស្រាលចំនួន4នាក់ត្រូវបានរົດយន្តសង្គ្រោះដឹកយកទៅសង្គ្រោះភ្លាមៗនៅឯមន្ទីរពេទ្យកាលម៉ែតម៉ូតូរងគ្រោះទី1ម៉ាក Honda បឺតពណ៌សលីខ្មៅពាក់ផ្លាកលេខភ្នំពេញ 1 KG 7548ទី2 Honda គ្លិកពសអបាទគ្លិកពសពះផ្លាក់លេខប័ណ្ណដំបង1 AP 7471ទី3 Honda Trim សងខ្មៅពះផ្លាក់លេខបុស័ត1 J3821 ទី4 Mazda Honda Sumo X ba Sumo X មានស្គាល់ស្លាកលេខរីអរយុនគ្រូថ្នាក់មានចំនួន២គ្រឿងទី១ម៉ាក Toyota Bru po so ពាក់ស្លាកលេខព្រំពេញ 2BB 4208រោងការខូចខាតផ្នែកក្រ ாய் នឹងហោះឡើងលើសួនខាងស្ដាំទី២ Malaysia ANT 200T ពណ៌ប្រភេទពាក់ផ្លាកលេខប្រុសពេញ 2BT 3779រោងការខូចខាតផ្នែកខាងក្រោយហើយគៀបជាប់ជាមួយនឹងរົດយន្តមកកោភ្លាមភ្លាមនោះអ្នកបាក់បោបង្កក្រឡពីបុករះបណ្ដាលឲ្យមានមនុស្សស្លាប់ក្នុងរោងរបួសចរាចរណ៍អ្នករួចមកសមាជិកក៏បានខត់ខ្លួនយកទៅប៉ុសឬស াই កែវពីគីមកកោដែលបังរົດយន្ត Mazda Forerunner ពណ៌សពាក់ផ្លាកលេខប្រុសពេញ PAZ 5954បើបដោយឈ្មោះនាងសំអូនភេទប្រអាយុ56ឆ្នាំមុខរបរមន្ត្រីក្រសួងក្រារញវធោមានទិរមនៅទីលេខ40 A ផ្លូវលេខ210ភូមិ4សង្កាត់ច្រះចំរាំងចម្រេះ1ខណ្ឌរស័យកៅរី3ភំពេញកម្រិតចិត្តកល0.54ចំណាយជន់រងគ្រូរូមីនជាម៉ូតូ Honda គ្លិចពស តៃប៉ែផ្លាកលេខបាត់ដំបង 1AP7471 បកបោដោយឈ្មោះហើយស្រ្តី២នាក់ដែលបានរងរបួសបញ្ជូនទៅសង្គ្រោះនៅមន្ទីរពេទ្យកលល្មែតចំណាយម៉ូតូម៉ា Honda Bit ពណ៌សលីគ Q ពែផ្លាកលេខភ្នំពេញ 1KG 7548បាក់ឈ្មោះដោយហនឧសា ភេទប្រុសអាយុលើសពី20ឆ្នាំទីលំនៅភូមិសាមគ្គីសង្កាត់ខាររស័យកៅរីជិះព្រំពេញស្លាប់នៅកន្លែងកាត់ហើយរងរបួសស្ត្រី២នាក់ទៀតសម្រាប់ជាបាននៅពេតកាលម៉ែតមូតូ Honda Dream ប៉ោសរពាក់ផ្លាកលេខពោធិសាត់1 J 3821បើបដដោយឈ្មោះង៉ែតសែងម៉ៅភេទស្រីអាយុ22ឆ្នាំមុខរបរនិស្សិតមានទីលំនៅខេត្តពោធិសាត់ស្លាប់នៅនឹងកន្លែងកាត់ មតោហុងដា22ពសពះផ្លាតលេខអ្នកបើបေါ်ដែលឈ្មោះថាតលបញ្ញាភេទស្រីអាយុ27ឆ្នាំមករបរបុគ្គលិកលูกគ្រឿងសំណងនៅឈ្មោះពេជ្រសុផាលែនភេទស្រី15ឆ្នាំមករបរជាសិស្សនៅភូមិព្រៃវែងសង្កាត់ព្រៃតសេកខណ្ឌជ្រោយចង្វារាជធានីភ្នំពេញស្លាប់តាំងពីនៅក្នុងកន្លែងកាត់ក្រៅកាត់សមាគមជំនាញចរាចរផ្លូវគោលក្នុងស្នងការដ្ឋានឯកបារីរាជធានីភ្នំពេញ បានធ្វើការរបស់វិញយកម៉ូតូរេសាទុករីឯសតត្រូវបានសម្បត្តិกิจតេតងទៅគ្រូសាជោគទៅធ្វើប៉ុនតាមប្រពៃណីផងដែរបាទនេះគឺជាគ្រោះថ្នាក់ដល់គួររន្ធត់មែនតែនសម្រាប់បាទតែបាត់បងរហូតដល់4នាក់ឯណោះបាទហើយ3នាក់ទៀតគឺរងរបួសធ្ងន់នឹងស្រាលអញ្ចឹងនេះគឺជាអ្វីដែរយើងបើកបေါ်ដល់មានការប្រំប្រចាំ សម្រាប់តែគេមកបុកពីក្រៅបាទទាំងស្រុងផងដែរអញ្ចឹងពេលនេះគឺសមាគមกิจកំពុងតែធ្វើការបញ្ជូនបរិមាណនេះទៅកាន់បាទព្រឹកច្បាប់ហើយបាទយើងចាំក៏ជាព័ត៌មាន update ពី channel របស់យើងខុសផងដែរសូមអរគុណសូមជម្រាបលា